2:40នាទីរសៀលនាថ្ងៃទី29បាទខែឧសភាឆ្នាំ2026នេះបាទមានហេតុការណ៍គ្រោះអគ្គិភ័យឆាបឆេះបាទឃ្លាំងបាទផលិតសង្កសីបាទបណ្ដាលឲ្យឆ្លងរៀលដាល់ដល់ផ្ទះបងប្អូនជាពលរដ្ឋយើងយ៉ាងសន្ធោសន្ធៅតែម្ដងប្រិមត្តយើងហើយឥឡូវនេះអត់ដាតភ្លើងបាទអូឆេះពេញបន្ទុកតែម្ដងដែលទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវបេតុងបាទភូមិក្រាំងបាទសង្កាត់ត្រពាំងកសាំងខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញដែលកំពុងតែបង្កមានការភ្ញាក់ផ្អើលនារសៀលថ្ងៃទី29ខែឧសភាឆ្នាំ2026នេះដែលក្រុមការងារកំពុងតែធ្វើការផ្សាយផ្ទាល់ចេញពីទីតាំងកើតហេតុប្រិមិត្តទស្សនិកជនបាទសូមជួយ share ដល់អ្នកគ្នាក្នុងការចែករំលែកបាទបាទបាទសូមរថយន្តផលិតអគ្គិភ័យបាទសូមអន្តរាគមន៍លឿនបន្តិចមកបាទឥឡូវនេះឆ្លេះឆេះឆ្លងរៀលដាល់ដល់ផ្ទះបងប្អូនប្រជាពលរដ្ឋយើងមួយខ្នងផងដែរប្រិមិត្តយើងណាបាទឡានទឹកមកដល់ហើយឡានឡានទឹកង70ចេញមកហើយបាទនេះប្រិមិត្តទស្សនិកជនបាទបាទចំពោះមូលហេតុនៃការឆាបឆេះយើងនៅពុំទាន់ដឹងនៅឡើយទេប្រិមិត្តយើងបាទបាទព័ត៌មានបឋមគឺឆេះអូយប្រិមិត្តយើងបាទអូយ៉ាក្តៅហ่ะបាទក្តៅតលមែនទេប្រិមិត្តយើងហើយ này chỉ chỉ ai đẹp chỉ នេះផ្ទះក៏ឃ្លាំងមកនេះបាទមិនใช่ផ្ទះឃ្លាំង Lang lang ឃ្លាំង lang lang ចាក់គៀបស្នោ អូរោងចក្រគៀបស្នោអញ្ចឹងមិនណោះបាទអូយប្រិមិត្តទស្សនិកជនបាទរោងចក្រគៀបស្នោអញ្ចឹងបានឆេះលឿនមែនតើបាទនេះ តាំងស្អីគៀបស្នោ បាទរោងចក្រអាគៀបស្នោសង្កសីហ្នឹងណាបាទបាទសូមជួយ share ទាំងអស់គ្នាក្នុងការចែករំលែកប្រិមិត្តទស្សនិកជនបាទដែលទីតាំងការថែស្ថិតនៅក្នុងភូមិក្រាំងបាទសង្កាត់បាទត្រពាំងក្រសាំងខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញដែលកំពុងតែបង្កមានការផ្អើលនារសៀលថ្ងៃទី29បាទខែឧសភាឆ្នាំ2026នេះបាទឥឡូវនេះរថយន្តផលិតអគ្គិភ័យមកមិនទាន់ដល់នៅឡើយទេប្រិមត្តយើងហើយបាទសូមរថយន្តផលិតអគ្គិភ័យបាទសូមអន្តរាគមន៍ឲ្យលឿនបន្តិចមកបាទ ចាំមកលើនេះរួចមកលើនេះឡានស្ទៀនឡានទៅមកលើរួចស្ទៀន បាទប្រិមិត្តយើងឲ្យឆេះពេញបន្ទុកតែម្ដងទៅពេលនេះបាទ ឡានទឹកមកនេះឡានទឹកមកបាញ់ពីនេះមកចូលឡាននេះឡានទឹកមកឲ្យចូលពីនេះបាញ់ ចូលឡងណាចូលឡងកណ្ដាលចូលឡងកណ្ដាល នេះបាញ់នេះអូ បាទបងប្អូននិងប្រជាពលរដ្ឋយើងសូមមេត្តាឃើញរថយន្តផលិតអគ្គិភ័យមកសូមមេត្តាបើកផ្លូវបាទអែបផ្លូវឲ្យរថយន្តផលិតអគ្គិភ័យរបស់យើងចូលមកដល់ទីតាំងដើម្បីជួយសង្គ្រោះផ្ទះបងប្អូនប្រជាពលរដ្ឋយើងដែលកំពុងតែឆាបឆេះយ៉ាងសន្ធោសន្ធៅតែម្ដង ជើងមិនចាក់ជើងគេថានេះអត់គួយ អត់តែពីលីង បាទឆេះខ្លាំងមែនទែនប្រិមិត្តយើងហើយអគ្គិភ័យនេះឆេះខ្លាំងមែនទែនបាទគឺឆេះកន្លែងសិប្បកម្មបាទគៀបស្នោសង្កសីបាទបណ្ដាលឲ្យឆេះពេញបន្ទុកតែម្ដងបាទនារសៀលថ្ងៃទី29បាទខែឧសភាឆ្នាំ2026នេះ អត់ចោលអត់ទេបាយចោល បាទសូមបញ្ជាក់ថាទីតាំងកើតហេតុនៅតាមបណ្ដោយផ្លូវបេតុងបាទភូមិក្រាំងបាទសង្កាត់ត្រពាំងក្រសាំងបាទដោយសារតែបញ្ហាអ៊ីនធឺណិតមានភាពរអាក់រអួលបាទក៏សូមខន្តីអភ័យទោសពីបណ្ដាប្រិមិត្តដែលកំពុងតែតាមដានរាល់ការផ្សាយផ្ទាល់នេះបាទឥឡូវនេះឆេះពេញបន្ទុកតែម្ដងប្រិមិត្តយើងបាទអូបាទដាក់ក្តៅខ្លាំងបាទប្រិមិត្តសូមជួយ share ក្នុងការចែករំលែកបាទសូមជួយ share ក្នុងការចែករំលែកនៅព័ត៌មានមួយនេះ ហើយបានលើផ្ទះទូនទូនអត់ទេ បាទលើឆេះខ្លាំងមែនទែនប្រិមិត្តយើងហើយបាទឆេះបាទគឺឆេះគឺឆេះកន្លែងអឺអឺឃ្លាំងបាទផលិតបាទសង្កសីស្នោបាទគៀបសង្កសីស្នោណាអញ្ចឹងបាទឆេះលឿនមែនទែនបាទ ឥឡូវឆេះពេញទំហឹងតែម្ដងឥឡូវបាទបើសិនឡានទឹកមកមិនទាន់ទេអាចនឹងរៀលដាល់ទៅដល់ផ្ទះបងប្អូនប្រជាពលរដ្ឋយើងនៅជាប់នឹងជញ្ជាំងសិប្បកម្មនេះផងដែរប្រិមិត្តយើង វាបានគេលើកចោលបាទបាទបងមក បាទឥឡូវនេះបាទបងប្អូនប្រជាពលរដ្ឋយើងទាញទៅយោទឹកទាញធុងទឹកបាទដើម្បីបាញ់ទប់ស្កាត់បណ្ដោះអាសន្នបាទរងចាំរថយន្តផលិតអគ្គិភ័យរបស់យើងមកដល់ដើម្បីជួយសង្គ្រោះផងដែរប្រិមិត្តយើង ចូលមកចូលមកតាមអាមកមកចូលមកចូលមកទៅ បាទករណីឆេះនេះគឺឆេះបាទកន្លែងឃ្លាំងសិប្បកម្មបាទគៀបបាទសង្កសីស្នោបាទបណ្ដាលឲ្យឆាបឆេះយ៉ាងសន្ធើសន្ធើតែម្ដងនៅរសៀលថ្ងៃទី29ខែឧសភាឆ្នាំ2026នេះបាទចំពោះមូលហេតុនៃការឆាបឆេះយើងនៅពុំទាន់ដឹងនៅឡើយទេប្រិមិត្តទស្សនិកជនបាទឥឡូវបងប្អូនប្រជាពលរដ្ឋយើងបាទកំពុងតែទាញទៅយោទឹកបាទធុងទឹកបាទជះបណ្ដាបាញ់បណ្ដាដើម្បីទប់ស្កាត់ជាបណ្ដោះអាសន្នដើម្បីរងចាំរថយន្តពលរដ្ឋអគ្គិភ័យរបស់យើងចូលមកអន្តរាគមន៍ ខ្ញុំមិនបីឲ្យជប់ចៅជាងជាងឲ្យជប់ឡាគេចោលបានទាំងអស់ បាទឥឡូវបងប្អូនជាពលរដ្ឋយើងលោកកំពុងតែបាញ់ញាត់ដៃញាត់ជើងមែនតែនដូចជាបងបងប្រជាការពារលោកបាទទាញទៅយោទឹកបាទយ៉ាងណាកុំឲ្យមានការឆ្លងរៀលដាលទៅដល់ផ្ទះបងប្អូនប្រជាពលរដ្ឋយើងដែលនៅក្បែរក្បែរខាងនេះផងដែរប្រិមិត្តមើលរថយន្តផលិតគីភ័យមកដល់នៅ មកដល់មួយបងមកគ្រឿងហើយ អូមកដល់ពីបងណោះបាទឥឡូវនេះបាទរថយន្តផលិតអគ្គិភ័យបាទខាងពោសែនជ័យបាទមកដល់ពីគ្រឿងហើយប្រិយមិត្តយើងណាបាទដោយសារតែផ្លូវតូចចង្អៀតបាទដោយសារតែផ្លូវតូចចង្អៀតខាងរថយន្តផលិតអគ្គិភ័យពិបាកនឹងការចូលមកដល់ទីតាំងបាទ